ក្រាន់តែលឺសំឡេងទម្លាក់ហ៊ូតម៉ាស៊ីនខាងមុខក៏ដឹងថាឡានហ្នឹងដែកគុណភាពព្រីមៀមស្អាតដែរតោះខាងម៉ូដែលខលិកទ័រទាំងអស់គ្នាយើងមកមើលឡាន Ford Mustang GT ដែលទៅនឹងទម្លាក់ពីកុងតឺន័រឡានហ្នឹងគឺមានទំហំ 1/18 ប្រវែង 26 សង់ទីម៉ែត្រ ដែលផលិត under license of Ford Motor Company ដែលធ្វើឲ្យឡានហ្នឹងគឺដូចជាមួយនឹងឡានមែនតេនរបស់យើងអញ្ចឹងយើងបើកទ្វារបានយើងបើកហ៊ូតម៉ាស៊ីនបានហើយយើងបើកហ៊ូតខាងក្រោយបានអីដែលធ្វើឲ្យឡានហ្នឹងកាន់តែស្អាតទៀតហ្នឹងគឺ highlight ពណ៌បៃតងជាមួយនឹងពណ៌ខ្មៅទាំងអស់គ្នាមានបានសង្កេតមើលកង់ឡានរបស់ឡានហ្នឹងឯងផុសលៀនចេញមកក្រៅស្អាតណាស់ សាកសម័យមើលបើសិនយើងបានឡានហ្នឹងទៅតាំងនៅបន្ទប់ទទួលភ្ញៀវរបស់យើងហើយដាក់ផ្លាកលេខកម្ពុជាដែលយើងស្រឡាញ់ទៀតទៅតើឡានដែលយើងតាំងហ្នឹងអស់ចោលប៉ុណ្ណា